ក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសថាមិនត្រីរបស់ខ្លួនម្នាក់ដែលជាវិស្វករបានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺកូវីដ -19 នៅថ្ងៃទី18ខែមេសាឆ្នាំ2021នេះ នៅក្នុងសេចក្តីជូនដំណឹងក្រសួងបានបញ្ជាក់ថាមន្ត្រីដែលបានស្លាប់ដោយសារតែជំងឺកូវីដ -19 នេះមានឈ្មោះថាអ៊ុយសវណ្ណរិទ្ធជាអនុប្រធាននាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូនឋានៈដឹកនាំនិងបុគ្គលិកមន្ត្រីរាជការទាំងអស់នៃក្រសួងសាធារណការនិងដឹកជញ្ជូនសូមចូលរួមរំលែកមរណទុក្ខដ៏ក្រៀមក្រំជាមួយនឹងក្រុមគ្រួសារសព សូមបញ្ជាក់ថាកាលពីថ្ងៃទី14ខែមេសាកន្លងទៅនេះក្រសួងសាធារណការបានប្រកាសថាមន្ត្រីរបស់ខ្លួន3នាក់បានកើតជំងឺកូវីដ -19